កញ្ញាឬក៏អ្នកស្រីកញ្ញាបាក់កញ្ញាហ្មងណានេះកញ្ញាចាកញ្ញាឧទេផលីងចាដែលគាត់ធ្វើការងារនៅសហជីពចាគាត់បានណែនាំខ្លួនគាត់តែម្ដងចាអញ្ចឹងសូមជិញផលីងអ្នកដែរគាត់មួយចាអរគុណច្រើនតាមផុតទៅនិយាយពាក្យមិញថាកញ្ញាក៏បានអ្នកស្រីក៏បានអត់ប្រកាន់ណាពួកចាំនិយាយថា gender មកអត់ខ្វល់ទេអញ្ចឹងណាព្រោះយើងត្រូវការផ្លាស់ប្ដូរថាខ្ញុំនៅកញ្ញាត្រូវឲ្យខ្ញុំកញ្ញាអត់ខ្វល់ស្អីក៏បានដែរហ្នឹងណាអញ្ចឹងជាដំបូងនាងខ្ញុំសូមក្រាបបាទគុំព្រះអង្គដែលមានវត្តមាននៅទីនេះរួមទាំងសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋដែលនៅក្នុងសហគមន៍បាត់កក់នឹងជួយមកពីសហគមន៍ផ្សេងផ្សេងតាមបទសិទ្ធិអ្នកមានបញ្ហាហើយអ្នកមានបញ្ហាហើយចែករំលែកបញ្ហាហើយព្យាយាមដោះរាល់ឆ្នាំនេះដោះអត់ចាញ់ទៅទៀតព្រោះជាក់ស្ដែងយើងសហជីពក៏មានបញ្ហាហើយខាងសហគមន៍បង្កក់ឬក៏ខាងដីធ្លីហ្នឹងក៏មានបញ្ហាដូចគ្នាបញ្ហាអីសិទ្ធិអ្នកមានអំណាចអ្នកមានលុយអ្នកមានតួនាទីមកកេងប្រវ័ញ្ចមកជីកជាន់មកដកហូតសិទ្ធិពួកយើងទាំងអស់យើងអត់តែមានឱកាសណាទៅបានដកហូតសិទ្ធិគេយើងអត់តែមានឱកាសណាទៅទន្ទ្រានយកសេចក្តីសុខរបស់គេហើយយើងក៏អត់តែមានឱកាសណាបានទៅជីកជាន់កេងប្រវ័ញ្ចកម្លាំងពលកម្មរបស់គេទៀតអាហ្នឹងគឺហេតុអីមកពីយើងគិតថាយើងអត់មានអាសក្តីលោភតែដល់ពេលអ្នកខ្លះក៏មានដែរក៏នៅតែលោភហ្នឹងមានតែថាគាត់ក្រកំពូលក្របើយើងនិយាយថាក្រវិញប្រហែលជាភាសាមួយទេអាគាត់ក្រដល់កតាមួយទៀតអាគាត់ជាងនឹងភាសាខ្ញុំអត់សូមអត់និយាយនៅពូភិរុនគាត់សឹកប្រាប់ខ្ញុំថាអាក្រចេះប្រហែលចាខ្ញុំថាតាមគាត់ទៅណាខ្ញុំយកញោមបាននិយាយនេះមិនញោមចាអញ្ចឹងជាក់ស្ដែងអ្វីដែលយើងមកឃើញខ្ញុំលើកត្រួសខ្លីៗថាយើងសហជីពនៅពេលដែលយើងចាប់ដើមចងក្រងគ្នាបង្កើតគ្នាជាសហជីពបង្កើតគ្នាជាក្រុមចេះសាមគ្គីគ្នាធ្វើម៉េចទាមទារការពារសិទ្ធិរបស់យើងទាមទារប្រយោជន៍គេចាប់ដើមអីបង្កើតច្បាប់សហជីពបង្កើតច្បាប់សហជីពនឹងធ្វើអីមិនមានចេតនារដ្ឋបတ်ទេគឺដកហូតសិទ្ធិយើងដោយស្របច្បាប់ហ្មងពួកគេយកអាច្បាប់ដែលមានចរិតរំលោភសិទ្ធិមនុស្សនោះមកដកហូតសិទ្ធិមនុស្សដល់ពេលខាងអង្គការសង្គមស៊ីវិលចាប់បានជួយទៅដល់ប្រជាពលរដ្ឋឲ្យចេះដឹងពីសិទ្ធិបរិញ្ញាប្រជាពលរដ្ឋឲ្យចេះដឹងពីសិទ្ធិចេះក្រោកឈរចេះតស៊ូគេប្រកាសច្បាប់អង្គការព្រោះអីកុំឲ្យអង្គការសង្គមស៊ីវិលនោះដើរបរិញ្ញាប្រជាពលរដ្ឋព្រោះគេខ្លាចប្រជាពលរដ្ឋហ្នឹងខ្លាហាលោកហ៊ានតវ៉ាដោយពួកយើងដែលបានបាត់បង់នៅអ្វីដែលពួកយើងធ្លាប់មានសេចក្តីសុខអញ្ចឹងដល់ពេលមកឥឡូវទៀតពេលដែលយើងចាប់បានចេះទីទៀនចេះរីកគន់តាមប្រព័ន្ធអា Facebook អា Facebook ហ្នឹងណាចាប់បានទីទៀនរីកគន់គេបង្កើតច្បាប់គ្រប់គ្រងការប្រើប្រាស់អ៊ីនធឺណិតអ្នកណារីកគន់អ្នកណាអីនៅតាមអ៊ីនធឺណិតតាម Facebook ហ្នឹងគឺគេមានការចាប់ហើយយើងឃើញឧទាហរណ៍ចេះស្ដែងហីមានការចាប់យុវជនមួយចំនួនដែលមានការរីកគន់ទៅលើនយោបាយហ្នឹងអញ្ចឹងយើងមកឃើញគេព្យាយាមគប់ដកហូតសឹកយើងគ្រប់ទាំងអស់គ្រប់ច្រកមកដល់ឥឡូវគេកំពុងតែពង្រៀននៅច្បាប់ថ្មីច្បាប់មួយទៀតគឺច្បាប់កំណត់ប្រាក់ឈ្នួលយើងឃើញ
ជើញមកពីកន្លែងផ្សេងគាត់លើកចែកអំឡែកចាអរគុណច្រើនអរគុណកញ្ញាផាលីនប៉ុន្តែអរគុណអង្គការសុខសុខធួសួរថែមសំណួរពីរទៀតដោយដែលខាងមុនសួរដែរដោយសារថ្ងៃនេះយើងធ្វើពិធីអបអរសាទរទៅលើទិវានារីអន្តរជាតិអញ្ចឹងចង់សួរផាលីនថាក្នុងនាមជាស្ត្រីដែលធ្វើការនៅខាងសហជីពចំណីអាហារតើមានមោទនភាពអីដែលជាស្ត្រីសកម្មជនហើយមានបញ្ហាប្រឈមមុខអីខ្លះសប្តាហ៍ថ្ងៃដែលយើងធ្វើការងារក្នុងនាមផ្ទាល់ខ្លួនចាចាអរគុណច្រើនសំណួរល្អដែលយើងឲ្យមើលឃើញខ្លួនឯងឲ្យគុណតម្លៃខ្លួនឯងថាយើងធ្វើការរាល់ថ្ងៃយើងមានមោទនភាពឧទាហរណ៍ដោយពួកខ្ញុំតែងតែចែកគ្នានៅក្នុងក្រុមពួកខ្ញុំថាបើសិនជាពួកយើងអត់តវ៉ាទេណាយើងគុណតម្លៃខែឡើងឲ្យកម្មករក្នុងមួយអ្នក10ដុល្លារទៅចុះឧទាហរណ៍ថាខ្លីចឹង10ដុល្លារចុះមួយលានអ្នកប្រហែលតែយើងទាញចំណៃពីតកែនេះយកមកឲ្យកម្មករខ្មែរយើងនេះមួយលានអ្នកប្រហែលយើងគុណឲ្យខ្លី10ដុល្លារគុណនឹងមួយលានអ្នកឃើញប្រហែលដុល្លារឲ្យស្មានតតកែសុខចិត្តទេដែលគេយកលុយរបស់គេយកមកឲ្យចែកមកឲ្យចំណៃមកយើងតែគេប្រចាំណាគេចំណៃណាគឺតាមរយៈអីគេប្រវាញ់ពីពួកយើងមិនមែនចំណៃដោយសារតែគេលក់គេលក់បានថ្លៃប៉ុន្តែគេឲ្យប្រាក់ខែយើងតិចអញ្ចឹងគេច្បិចពីពួកយើងទេហេតុចរិតតកែខ្ញុំតែងតែនិយាយពាក្យថាពូចម្បោតកែហ្មងអត់តែមានចរិតណាដែលមានចេតនាដេកកងខ្ញាស់ហើយដេកអាណិតស្រក់ទឹកភ្នែកថាតឡាំងប្រាក់ខែកម្មករអត់តែមានបើមិនមានការតវ៉ាគ្មានទេការកែប្រែនឹងការតម្លើងប្រាក់ឈ្នួលបងប្អូនកម្មករយល់ចិត្តនិយាយពីអ្វីដែលខ្ញុំមោទនភាពក្នុងនាមសកម្មជនស្ត្រីខ្ញុំក៏ចេញមកពីប្រវត្តិអ្នកលក់ស្រាបៀរហើយខ្ញុំគិតថាដោយសារតែខ្ញុំចូលប្រឡូកនៅក្នុងសហជីពខ្ញុំចាប់តាមរៀនបានហើយខ្ញុំមានអារម្មណ៍ថាអ្វីដែលធ្វើផ្លាស់ប្ដូរខ្ញុំនោះគឺតាមរយៈខ្ញុំចូលរួមការងារសង្គមធ្វើផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរការគិតអីពីយើងមានអារម្មណ៍ថាអស់សង្ឃឹមពេលខ្លះហើយមានអារម្មណ៍ថាបាក់ទឹកចិត្តពេលខ្លះយើងចូលរួមសហជីពយើងតែងតែមានអារម្មណ៍ថាជាលក្ខណៈនៃការលើកទឹកចិត្តហើយយើងបង្កើតអាអ្វីដែលជាបទពិសោធន៍របស់យើងចែករំលែកទៅដល់អ្នកដទៃទៀតអញ្ចឹងធ្វើខ្ញុំចាក់តាមមានមោទនភាពថាខ្ញុំអាចធ្វើបានអញ្ចឹងអ្នកផ្សេងទៀតក៏អាចធ្វើបានអញ្ចឹងមានតែអ្វីទី1កុំបាក់ទឹកចិត្តហើយទី2ការផ្ដោតកម្លាំងចិត្តខ្លួនឯងអញ្ចឹងខ្ញុំតែងតែប្រាប់ថាក្នុងនាមសកម្មជនសិទ្ធិមនុស្សឬក៏ជាមនុស្សអត់ដែលស្រួលទេទោះបីតែអ្នកគេងប្រវាញ់របស់ពួកយើងយកឡើងក៏ដែរស្រួលដែរជឿខ្ញុំដេកអត់ស្រួលទេព្រោះហេតុអីចាញ់នរណាមានអង្គរៈអាហ្នឹងហើយបង្ហាញភាពខ្លាចរបស់គាត់ទៅអញ្ចឹងតែខ្ញុំថាគាត់អត់ស្រួលទេមិនដូចយើងអង្គុយដើរហើរលះរហូតចេះបានស្រួលទេអ្នកទាំងអស់នោះមកអង្គុយដូចយើងចេះហែមកមុននឹងមករៀវមីនមុនទៀតហ៎រៀវមីនមុនទៀតអញ្ចឹងណាអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់ថាជាមនុស្សវាអត់ស្រួលទេប៉ុន្តែមានតែការបដិញ្ញាចិត្តនិងការផ្ដល់កម្លាំងចិត្តហើយកុំបោះបង់ចោលហើយខ្ញុំជឿថាការអត់បោះបង់នឹងយើងបានជោគជ័យនៅថ្ងៃណាមួយព្រោះយើងក៏តតាំងគេក៏តតាំងមួយយើងហើយអ្វីដែលគេធ្វើឲ្យយើងហ្នឹងណាតាមរយៈអីប្រក្រាតស្លាប់ចាក់ដាក់គុកហ្នឹងណារូបភាពរបស់អស់ហ្នឹងគឺគេធ្វើឲ្យយើងខ្លាចបើសិនជាយើងខ្លាចយើងចាញ់តែបើសិនជាយើងបន្តទៅមុខទៀតគេទេជាអ្នកចាញ់នៅថ្ងៃណាមួយចាអរគុណច្រើនបងសំងសុខាចាជើញពីខាងអង្គការសំត្រូវសូមពេលបងឆ្លើយសូមបញ្ចូលសំណួរពីរមែនតែខ្ញុំសួរថែមមកហើយបងបងចាបើសួរថែមអរគុណចាសូមអរគុណជាដំបូងសូមដល់ផ្នែកគុំប្រសងគ្រប់ព្រះអង្គនិងសូម
ជម្រាបសួរបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានវត្តមាននៅទីនេះចា៎នេះខ្ញុំសុខាមកពីអង្គការសង្ត្រាហើយចង់ប្រាប់បន្តិចដែរអង្គការសង្ត្រាគឺយើងធ្វើការទៅលើចំណុច2តកតទៅនឹងវិស័យការងារទី1យើងជួយការពារសិទ្ធិកម្មករនៅក្នុងស្រុកហើយទី2ការពារសិទ្ធិកម្មករនៅក្រៅប្រទេសផងដែរចា៎ហើយថ្ងៃនេះយើងមានមោទនភាពមែនតើឥឡូវសូមឆ្លើយចំនួន2ទៅហើយចាស់មិនបាច់ផ្លិចថ្ងៃនេះយើងមានមោទនភាពបំផុតគឺឃើញបងប្អូននារីទាំងអស់បានចូលរួមនៅក្នុងទិវាសិទ្ធិនារីនេះបើខ្ញុំធ្វើការរយៈពេលប្រហែលជា15ឆ្នាំមកហើយថាពី15ឆ្នាំមុនយើងសម័យទៅដូចជាមិនមានក្រុមស្ត្រីយើងនឹកឃើញអំពីការគោរពទិវាសិទ្ធិនារីហើយជួបជុំគ្នាដូចឆ្នាំនេះទេចា៎នៅមុខតារាភាពទី1ឃើញនារីយើងចងក្រងឬក៏រួមគ្នាតាមសហគមន៍នេះមួយមួយដើម្បីជជែកនិងដោះស្រាយបញ្ហារបស់ពួកយើងពិតមែនថារឿងមួយចំនួនយើងធ្វើមិនទាន់បានជោគជ័យក៏ប៉ុន្តែយើងនៅតែបន្តធ្វើទៀតហើយយើងសង្ឃឹមថានឹងបានជោគជ័យហើយសម្លេងពួកយើងនឹងត្រូវបានគេឮច្រើនហើយព្រោះថាពិតមែនថាមានសកម្មជនយើងមួយចំនួនត្រូវគេចាប់ភុំខ្លួនហ្នឹងគេមកនិយាយថាសម្លេងយើងខ្លាំងហើយត្រូវបានគេខ្លាចហើយចា៎ហើយយើងនៅតែបន្តការព្យាយាមតទៅទៀតហើយពួកខ្ញុំក៏ដូចជាបងប្អូនទាំងអស់យើងនឹងចូលរួមជាមួយគ្នាធ្វើដើម្បីជោគជ័យរបស់ពួកយើងតទៅទៀតចា៎បញ្ហាប្រឈមមុខចា៎បញ្ហាប្រឈមមុខជាធម្មតាទៅលើពិភពលោកមិនមែនតែប្រទេសយើងទេសម្រាប់ជីវិតអ្នកសកម្មជនគឺតែងតែប្រឈមមុខហើយយើងក៏ធ្លាប់ឃើញប្រទេសផ្សេងមានជួបបញ្ហាដូចពួកយើងដែរហើយពួកគេក៏ធ្វើការតស៊ូដូចពួកយើងដែរអញ្ចឹងយើងត្រូវគិតថាទាំងអស់មានការគ្មានជ័យជំនះឬក៏គ្មានផលប្រយោជន៍ណាដែលបានមកដោយគ្មានការលះបង់ដោយគ្មានការចូលរួមនឹងដោយគ្មានការធ្វើនោះទេចាអញ្ចឹងរួចខ្លួនសម្មតសម្ដៅទៅពីហ្នឹងហើយចាហើយអញ្ចឹងសូមបង្វិលមកកិច្ចការយើងវិញចង់ប្រាប់ថាជាទោះបីយ៉ាងណាពួកយើងខ្ញុំនៅតែសូមមកកោតសរសើរនៅបងប្អូនគ្រប់សហគមន៍ដែលមានវត្តមាននៅទីនេះហើយពួកយើងតែងតែលើកសម្លេងបងប្អូនគ្រប់ទីកន្លែងទោះបីថាមានសម្លេងយំស្រែកមានសម្លេងស្រែកហ៊ោកញ្ជ្រៀវហើយក៏មានសម្លេងជារបៀបជន់រងគ្រោះពីសំណាក់អ្នកមានអំណាចអ្នកមានលុយយ៉ាងណាក៏ប៉ុន្តែពួកយើងនៅតែតស៊ូពួកយើងនៅតែធ្វើការរួមគ្នាបានហើយទាំងអស់នេះយើងនឹងធ្វើបន្តទៅមុខទៀតហើយសម្រាប់អង្គការសង្ត្រាពួកយើងធ្វើការពីចំណុចដូចខ្ញុំបានជម្រាបជូនអញ្ចឹងកន្លងមកយើងឆ្លក់ធ្លាប់ជួយបងប្អូនកម្មករជាពិសេសខាងវិស័យកាត់ដេរដែលពួកគាត់ជួបបញ្ហាប្រឈមទៅនឹងប្រាក់ឈ្នួលបញ្ហាប្រឈមទៅនឹងលក្ខខណ្ឌការងារមួយចំនួនដែលមានការរំលោភបំពានផ្សេងផ្សេងហើយដូចកញ្ញាផលីនបានលើកឡើងអញ្ចឹងថារៀងរាល់ឆ្នាំកម្មករតែងធ្វើការតស៊ូទាមទារអំពីប្រាក់ឈ្នួលហើយគ្មានតកែណាគាត់ដេកសម័យខាងចង់ឲ្យកម្មករបានប្រាក់ខែច្រើនហើយចង់ឲ្យកម្មករមានជីវភាពធូរធារគាត់អត់បានសម័យអញ្ចឹងទេបើសិនជាយើងមិនធ្វើការទាមទារចា៎ហើយមួយទៀតជារឿងមួយដែលគួរឲ្យក
ង់និយាយថាយើងអត់បានគិតដែរយើងក្រុមតកតទៅនឹងការចំណាក់ស្រុកចាក្រុមស្ត្រីយើងមួយចំនួនថាជាផ្ទៃពជាពរដ្ឋយើងអត់ទាន់បានយល់ទេមួយចំនួនគាត់បានបញ្ជូនកូនស្រីទៅរៀបការជាមួយជនជាតិចិនទៅយកបានន័យថាគាត់យកស្វាមីជាជនជាតិចិនហើយពេលដែលគាត់បានខ្លាយជាភរិយារបស់ជនជាតិចិននោះធម្មតាចិនមានគេហៅថាវប្បធម៌គាត់ទី1មិនឲ្យតម្លៃមនុស្សស្រីទេចាហើយទី2សំទោសបើសិនជាមានបងប្អូនណាដែលថាគាត់ចុះខ្សែស្រឡាយចិនអញ្ចឹងណាទី2គាត់មានចរិតរឿងជំនាញជាងាណាចារឿងជំនាញជាងាគេថាទៅតាណាអាងយ៉ាងទៅនឹងហ្មងថាមានគាត់ហើយចាចាអញ្ចឹងពីចំណុចហ្នឹងដែលធ្វើឲ្យបងប្អូននារីយើងដែលគាត់ទទួលរៀបការជាមួយនឹងបរិសុទ្ធដែលជួយចិនទៀតចិនហ្នឹងគឺទទួលរងការខិតសង្កត់ជាច្រើនហើយជាពិសេសពួកគាត់ប្រទេសចិនមានបញ្ហាប្រឈមមួយដោយសារតែកន្លងមកអគោលនយោបាយចិនហ្នឹងគាត់ឲ្យយកកូនតមួយអញ្ចឹងភាគច្រើនយកតកូនស្រីហើយយកតកូនប្រុសហើយដល់ពេលហើយឥឡូវហ្នឹងវាមានវិបត្តិមនុស្សប្រុសច្រើនរកប្រុសប្រពន្ធអត់បានអញ្ចឹងទៅដាក់ឈៀតឆែកយកស្រីពីគេវាឯងទៅហើយហើយចាហើយអញ្ចឹងនេះគឺជាវិបត្តិមួយដែលធ្ងន់ធ្ងរសម្រាប់ប្រទេសចិនផងដែរចាហើយគួរឲ្យបងប្អូនទាំងអស់នេះគួរពិចារណាតកតងទៅនឹងបើសិនជាមានជនជាតិចិនមកសុំស្ដីតំណែងកូនឯងទៅរៀបការគួរពិចារណាសើបប្រវត្តិសើបឲ្យច្បាស់លាស់ហើយបើតាមរយៈបទពិសោធន៍អ្នកដែលធ្លាប់ទៅមុនហើយយើងអនុវត្តតាមគេអត់ដូចគ្នាព្រោះយើងទៅមនុស្សផ្សេងគ្នាតំបន់ផ្សេងគ្នាហើយការរស់នៅផ្សេងគ្នាអញ្ចឹងលក្ខខណ្ឌរស់នៅតែទៅគឺក៏អត់ដូចគ្នាដែរចាអញ្ចឹងសំខាន់គឺយើងនេះមួយហើយមួយទៀតតកតងទៅនឹងបងប្អូនយើងទៅធ្វើការនៅប្រទេសម៉ាឡេដូចយើងដឹងស្រាប់ហើយតាម Facebook ក្តីតាមបណ្ដាញសារព័ត៌មានក្តីតែងតែនិយាយអំពីបញ្ហាប្រឈមរបស់ពួកគាត់ហើយជាពិសេសគាត់រងគ្រោះពេលដែលជួបរងគ្រោះក៏គាត់មិនដឹងទៅរកអ្នកណាទេហើយមានរហូតដល់បាត់បង់ជីវិតនៅទីនោះទៀតចា៎ឲ្យសម្រាប់អង្គការសង្គ្រោះឆ្នាំ2016នេះយើងបានសង្គ្រោះជនរងគ្រោះមកពីប្រទេសថៃប្រទេសម៉ាឡេជប៉ុនហើយនៅប្រទេសថៃប្រទេសកាតាចាអញ្ចឹងទៅអស់បាន400ករណីចាហើយអញ្ចឹងគឺចំនួនដែលតិចគួរបំផុតហើយនៅមានករណីជាច្រើនទៀតដែលពួកយើងមិនទាន់ធ្វើហើយដែលជនរងគ្រោះជាច្រើនទៀតមិនទាន់បានរួចផុតពីជនពីការរំលោភបំពានចាសូមអរគុណចាសូមអរគុណបងចាអសំគ្រប់លោកសៀភិរមចាប៉ុន្តែមិនបាច់ឆ្លើយពីសំណួរទេដោយសារលោកជាបរិសុទ្ធប៉ុន្តែសូមមកសំណួរវិញថាស្អីខ្លះជាមោទនភាពដែលលោកបានធ្វើការងារជាមួយនឹងស្ត្រីជាសកម្មជនជាមោទនភាពរបស់លោកក្នុងការធ្វើការងារជាមួយស្ត្រីចាអរគុណបាទអរគុណចំពោះសំណួរបាទខ្ញុំឈ្មោះសៀភិរមជានាយកប្រតិបត្តិនៃអង្គការក្រុមការងារវិស័យសិទ្ធិមនុស្សឋានបងប្អូនអ្នកបង្កក់ឬក៏បរិយកលាប្រហែលជាស្គាល់ហើយប៉ុន្តែមានបងប្អូនដែលរងគ្រោះមកពីតាមខេត្តដែលគាត់អាចបានស្គាល់បាទចំពោះជាមាតដែលជាបរិសុទ្ធដែលយើងធ្វើការងារជាមួយស្ត្រីហើយខ្ញុំក៏តែងតែទទួលរងនៅការសាកសួរពីអង្គការដែលគាត់លើកកម្ពស់ស្ត្រីដែរបតាចុះហើយបានជាអង្គការយើងធ្វើការយើងរុញឲ្យតែស្ត្រីហ្នឹងទៅប្រណុតទៅ
ទៅឈរជួមុខឲ្យរងនៅអង្គតនៅដបងឆក់នៃការវាយតប់រលូតកូនឬមួយក៏អង្គហ៊ុនសាទីសន្តិសុខឬក៏ពីអញ្ញាធរអរិបានជាមិនជំរុញឬក៏លើកទឹកចិត្តឲ្យប្រុសនឹងទៅឈរនៅ front line នៃជួមុខតាំងពីទៅអានេះគឺជាការយល់ឃើញរបស់បងប្អូនស្ត្រីដោយយើងគិតឃើញដែលពួកគាត់យល់ឃើញថាស្ត្រីជាច្រើននៅកម្ពុជាយើងនេះគឺក្នុងចំណោម15លាននាក់យើងមានស្ត្រីជាង 50% អញ្ចឹងបើយើងមើលដងសតេនៃចំនួនស្ត្រីគឺស្ត្រីច្រើនជាងបុរសលើសលប់នៅស្រុកខ្មែរយើងខុសពីស្រុកចិនស្រុកចិនគឺបុរសលើសលប់អញ្ចឹងដោយសារតែពីអតីតកាលប្រទេសកម្ពុជាយើងស្ត្រីគឺរងនៅទំនៀមទម្លាប់ដោយសារតែចាស់ជំគាត់មិនសូវឲ្យស្ត្រីនឹងរៀនបានច្រើនទេអញ្ចឹងទៅគាត់ភាគច្រើនគឺថាចាស់ទុំតែងតែប្រវត្តិគាត់ថាគ្រាន់តែបង្វិលចង្ក្រានឲ្យជុំទៅគឺសំរុំហើយជាភរិយាល្អជាអំភរិយាចេះមើលថែកូនចេះមើលថែប្តីហ្នឹងគឺជាការគ្រប់គ្រងហើយអញ្ចឹងហើយធ្វើឲ្យអតលយភាពនៅក្នុងសង្គមការចូលរួមរបស់ស្ត្រីហ្នឹងគឺថាភាគតិចណាតិចមែនតើតិចជាងបរិយាបើយើងមើលនៅក្នុងតំណែងជានាយករដ្ឋមន្ត្រី30ឆ្នាំមកនេះយើងឃើញថាសុទ្ធតែបរិយាហើយនៅក្នុងរដ្ឋសភាយើងទៀតគឺថាភាគច្រើនគឺសុទ្ធតែជាបរិយាភាគច្រើនលើសលប់ហើយដែលយើងមើលឃើញថាស្ត្រីមានជាង 50% បើប្រៀបធៀបនឹងដងស្ទេរបស់ប្រទេសកម្ពុជាយើងជាង15លាននាក់ក៏ប៉ុន្តែយើងមើលឃើញថានៅក្នុងស្ថាប័នជាតិគឺពោពេញទៅដោយបរិយាលើសលប់ចឹងហើយនេះហើយគឺជាការខ្វះខាតនៃការលើកកម្ពស់ឬការឲ្យតម្លៃពីសង្គមហើយនឹងពីស្ត្រីខ្លួនឯងដោយសារតែមានទំនៀមទម្លាប់ពីដើមដែលថាកូនស្រីកូនក្រមុំឲ្យទៅរៀនឆ្ងាយខ្លាចមានអីសង្សារមានដៃគូខូចខើអញ្ចឹងធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសគ្រួសារប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាស្ត្រីភាគច្រើនគាត់អញ្ជើញមកពីខេត្តជាពិសេសគឺសិស្សពិសេសអីហ្នឹងគឺថាមានការរៀនបានច្រើនទៅតាមមហាវិទ្យាល័យហើយដោយសារមានការផ្លាស់ប្ដូរអរិយាប័ត្រពីឪពុកម្ដាយដែលធ្វើឲ្យស្ត្រីមានការយល់ដឹងច្រើនហើយអាចបជ្រាបចូលទៅក្នុងការងារឬក៏ទៅក្នុងសង្គមជាក់ស្ដែងចំពោះមោទនភាពដែលយើងខ្ញុំធ្វើការជាមួយស្ត្រីជាពិសេសគឺស្ត្រីនៅក្នុងសហគមន៍ក្រីក្ររងគ្រោះដោយសារការបណ្ដឹងចេញនៅក្នុងរាជធានីភ្នំពេញនេះគឺយើងឃើញថាមានស្ត្រីភាគច្រើនចូលរួមជាមួយនឹងអង្គការយើងខ្ញុំយ៉ាងសកម្មហើយបើសិនជាប្រៀបធៀបពីការងាររបស់អង្គការខ្ញុំកាលពីជាង8ឆ្នាំមុនយើងឃើញថាពិបាករកវាគ្មិនជាស្ត្រីមែនតើសម្បីតែពេលដែលវិទ្យុគាត់ត្រូវការសិភាសរកវាគ្មិនជាស្ត្រីដើម្បីលើកពីបញ្ហាអីហ្នឹងគឺថាមានការលំបាកណាស់ដោយសារតែការភ័យខ្លាចដោយសារតែសង្គមរបស់យើងមានការគៀបសង្កត់បំបិតសិទ្ធិសេរីភាពខ្លាំងសម្រាប់ការបញ្ចេញមតិនៅកម្ពុជានេះប្រហែលយើងឃើញចាប់ពីឆ្នាំ2011ជាបទពិសោធន៍យើងឃើញថាសកម្មជនស្ត្រីបង្កក់ក៏ដូចជាបរិយាកាសពលានហោះភ្នំពេញហើយនឹងសហគមន៍ផ្សេងៗទៀតមានការលេចមុខយ៉ាងខ្លាំងក្លាក៏ប៉ុន្តែយើងគិតថានេះមិនមែនជាមោទនភាពដែលស្ត្រីគាត់លែងមានការភ័យខ្លាចហើយគាត់ហ៊ានចូលរួមក្នុងសង្គមយ៉ាងសកម្មទេយើងឃើញថាដោយសារតែការដឹកនាំរបបនៃការដឹកនាំរបស់យើងនេះមានការគៀបសង្កត់ខ្លាំង
អញ្ចឹងដោយសភាសិទ្ធិខ្មែរយើងថាទីណាមានការជិះជាន់ទីនោះតែងតែមានការរើបម្រាស់អញ្ចឹងហើយបានជាស្ត្រីគាត់យល់ឃើញថាការចូលរួមរបស់គាត់ការលះបង់នៅសាច់ឈាមរបស់គាត់រហូតដល់ដូចនៅបង្កក់នេះ